Bismillahirrahmanirrahim. Alhamdulillah rabbil alamin wa bihi nasta'in wa nusalli ala rasulil karim. Amma ba, assalamu alaikum warahmatullahi wabarakatuh. Alhamdulillah telah menakun tajibu Allah subhanahu wa ta'ala. Terkini kerom kangia semakum sebarah penyewaan Islam Kambujia ban joh susuk tuk kedujia jemui dan kami thi chai na ta thawika apatom percam khai ដល់បងប្អូនដែលជាកម្មាកំព្រាដែលមានចំនួនសរុបតំបន់នៃខេត្តកណ្ដាលយ៉ាងនេះហើយរាជធានីភ្នំពេញកំពុងឆ្នាំងហើយនិងតំបន់ឃុំត្រូវបានចែករួចរាល់ថ្ងៃនេះយើងបន្តចែកនៅអាមណាក៏ដូចជាថាវិការអបធម្មក្មេងកំព្រាទាំងនេះដល់បងប្អូនដែលកំពុងសិក្សាខាង សាលារៀនរដ្ឋក៏ដូចជាសាលារៀនសាសនាផងដែរអល់ហាំឌូលីលឡាក្នុងការអបធម្មដល់ក្មេងកំព្រាក៏ដូចជាការទំនុកបំរុងនិងមើលថែវាផ្ដល់ផលប៉ះឡាជាច្រើនសម្រាប់អ្នកដែលចូលរួមបរិច្ចាគដល់ក្មេងកំព្រាក៏ដូចជាការចាត់ចែងជួយដល់ពួកគាត់ទាំងអស់គ្នានេះគឺជាកុសលផលបុណ្យនិងទទួលបានភាពល្អប្រសើរនៅក្នុងទុនយ៉ា ហើយនៅថ្ងៃបរលោកនឹងទទួលបានហ្វតិឡាត់នឹងផលប៉ះឡាជាច្រើនពីអល់ឡោះស៊ុបហានតាឡាដូចជារ៉ាស៊ូលឡោះបានប្រសិទ្ធថាអ្នកដែលមើលខ្ញុំជាមួយនឹងអ្នកដែលមើលថែក្មេងកំព្រានៅក្នុងឋានសួគ៌របស់អល់ឡោះស៊ុបហានតាឡាគឺនៅទន្ទឹមគ្នាតែម្ដងហើយរ៉ាស៊ូលឡោះក៏បានលើកចង្អុលដៃហើយនឹងម្រាមកណ្ដាលយ៉ាងដូចនេះ គឺមានន័យថាអ្នកដែលមើលថែក្មេងកំព្រាហើយនឹងរ៉ាស៊ូលឡោះគឺនៅទន្ទឹមគ្នាតែម្ដងនៅក្នុងឋានសួគ៌របស់អល់ឡោះស៊ុបហានតាអាឡាអញ្ចឹងអល់ហាំឌូលីលឡោះជួបមុខឲ្យសមាគមសម្រាប់បញ្ញវន្តអ៊ីស្លាមកម្ពុជាដំណាងដល់កម្មាកម្មាក៏ដូចជាបងប្អូនកំព្រាទាំងអស់សូមថ្លែងអំណរគុណទៅចំពោះម្ចាស់ជំនួយពីប្រទេសម៉ាឡេស៊ីសង្ហបុរីនិងប្រទេសផ្សេងៗទៀត អជួបតាសេចក្តីសុខសលាមាត់ករណារហមាត់និងចម្រើនបរិកាត់ពីអល់ឡោះស៊ុបហានតាអាឡាគ្រប់ពេលវេលានិងគ្រប់កាលៈទេសៈផ្ដល់នូវភាពសុភមង្គលហើយនិងចម្រុងចម្រើនទទួលបានរីស្គីអាយុវែងនិងសុខភាពល្អផងដែរវ៉ាបិលឡាតាហ្វីតវ៉ាលីដាយ៉ាវ៉ាសាឡាមូអាឡៃគុំវ៉ារ៉ាហ្មាតុលឡាហ៊ីវ៉ាបារកាតូ